ជួយនេះបាទអាចស្រែហ្នឹងបាទកូនវាសុំវាមលឹកដើរទេតាមទីនេះបាទចិត្តកន្លះធំហ្នឹងម៉ោងគូមកគូហ្នឹងបាទនេះយកទៅផ្លាសេទៅចាំធូរទៅបាទដាក់ទៅរឹងលេងអីហ៎ដាក់វាកក់លេងអីប្រកកន្ធើបាទ